បាទបាទលេងបាទហ្គេមទី1លេងបាទអ្នករៀបចំមកគាត់ឲ្យមកចូលពាក់កណ្ដាលផ្លូវចូលទី1បិទចិត្តចប់កលេងមើលទៅ TTQ ដាច់ភឹង TQ សំមួយម្នាក់ឯងមួយហ្នឹងមិនទាន់ទាយទេគេមើលមួយហ្នឹងណាគេអឺមួយដឹងតាមមែនមិនគ្រីក៏មែន0ដែរមកទៅបាទមិនមែនខំទៀត3ហ្នឹងដាច់ណាគេតែគេមួយចុងក្រោយមួយចុងក្រោយអាចនឹងស្មាត់ឬក៏ហ្វឿងហ្វឿងក៏អាចថាបានដែរបងមើលចឹងទេ0គេយកព្រឹង0ចុះបាទតែគេមើល God Seven សល់មួយចុងក្រោយបាទ XQS ចង់ដក12បាញ់ហើយតែម្ដងឬក៏យ៉ាងណាគ្នាគាត់ម្នាក់ទៀតក៏ពោះស្រីស្រង់ដើម្បីលើគ្នាបាទលេងរឿងសេតខ្លាំងមែនទេមកវា XQS ចូលទៅហើយមកគ្រាប់ចុងក្រោយចេញមកពី UV Prime បាទផ្ដាច់ចោល God Seven បាត់ហើយបាទ God Seven គេចែកហែក2ខ្ទេចបាទ2ក្រុមឲ្យខ្វេះសាយ2ក្រុមទៀតឲ្យទៅលើសមាជិកក្រុម AVG អញ្ចឹងមិញអូហូយបាទចូលមកភ្លាមដាច់អស់3ក្រុមបាទហើយសល់ត្រឹមតែ3ក្រុមចុងក្រោយបាញ់មិញឃើញសមាជិកក្រុមអស់ចាសល់3នាក់បាទបាត់បង់អស់1ដូចគ្នាដែរអាយ zone កាប់ឲ្យទីតាំងរបស់ Fearless នៅចំកណ្ដាល zone ក៏ដូចជា Genesis បាទនៅចំកណ្ដាល zone ដូចគ្នាតែ zone នេះទៅតែ zone ទី2តែប៉ុណ្ណោះអត់មានបញ្ហាអីទេបាទអូខេបាទជាមួយនឹងអឺបាក់ចាប់ដើមមកដល់គួរឲ្យភ្ញាក់ផ្អើលបាទចុះមកលើបាត់បងអស់3ក្រុមលឿនមែនតើគាត់ចុះប្រើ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 កលេចទៅបាត់អស់3ក្រុមបាទដល់កបាទដូចអត់ដឹងមិនដឹងទី TQ ក្រុមខ្មែរតែមួយឯងឥឡូវបាត់អស់3អ្នកទៀតសល់តែមួយទៀតដល់កតែមិនដឹងនៅទីណាទីណីទេមិនមិនអត់ឃើញនៅក្នុង map ទេដល់កយើងមើលមួយនោះណាគេហ្វឿងគ្នាយើងថាហ្វឿងតែដឹងថាឃើញឬមួយក៏មិនអត់ TQ កាតអីគេ TQ TQ បាទចុះមកដល់បាទបើក spectating system បើកមកដល់ពឹបឃើញសពម្នាក់ឯងបាទចឹងសង្ឃឹមថាគាត់យកបាន top placement ចុះ zone បិទឲ្យ zone បិទឲ្យ TQ បាទដល់ zone ចុងក្រោយបាទជាមួយនឹង CSU TQ បាទការនាំចូលជាមួយនឹង Davan អាចនិយាយបានទីសង្ឃឹមថាជា IGL ថ្មីគឺអាចបាត់បង់ Davan បានទេហើយឃើញថាលេងត្រូវដែរបាទទៅលើការលេងរបស់ពួកគាត់តែនៅពេលដែលឡើងមកកម្រិតតំបន់គឺមានការកែសម្រួលបន្តិចបន្តួចជាពិសេសគេឡើងទឹកដៃហើយគេឡើងតាក់តិចបើថាលេងកម្រិតខ្មែរហ្មងគាត់លេងលិចណាទៅលើមកជាក្រុម Season TKA តែដល់ពេលឡើងកម្រិតតំបន់គឺត្រូវអភិវឌ្ឍឡើងមកតង់ដល់ពេលឡើងទៅកម្រិតពិភពលោកអានឹងត្រូវឡើងមកតង់ទៀតបាទឡើងមានការសម្លឹងសម្លក់ចេញមកពី Stranger Esport មកកំពុងតែ lock ទៅលើសមាជិកក្រុម Enigma មកអូងើបមកតិចច្រឡមកថាមីងកន្លែងពងវល់ខ្លួនកុំឲ្យអាចមកคลิกចូលក្បាក់នេះគេថា knock តែម្ដងខ្លួនងាយនេះនៅក្នុងតែមើលបែអូយអត់បានទេបាទតែ scope នេះ scope គុណ3ផងគុណ4ផងមកយកតែឯងយើងអត់ចែកគ្នាទេពីសមាជិកក្រុម STE ខាងអចា e-sport បាទកំពុងតែឆ្វែលរកទីតាំងលេងនៅខាងលើគឺមានសមាជិកក្រុម MFG ប៉ុន្តែទីតាំង MFG នេះគេថាចៃគ្នាច្រើនខ្លាំងមែនតើមកតបតបាយពេញនេះក៏ដូចជាសមាជិកក្រុម HQA កំពុងតែបំលាស់បដូរទីតាំងជាមួយនឹងរថយន្តមកទីតាំងខាងលើនេះដូចគ្នាចឹងអាចនឹងជួបស្នេហាត្រីកោតឬក៏យ៉ាងណាដែរបំលាស់បដូរទីតាំងឡើងមកបាទជាមួយនឹង Exclusive មិនសមហ្នឹងក៏លេងបានល្អដែរបាទលើក្រុម Exclusive ក្រុមនេះទៅបានល្អជាងនឹងទីគឺ TTQ បានជីកទៅនៅ3ស្ទួនគ្នាអូចូលមកចង់លេងអឺណាងបាត់នៅក្នុងទីតាំងមិនល្អទេបាត់ទៅលើណាងបាត់ការបោះគាត់ទៅតែគេសម្រាប់ចិត្តលេងគេមានបញ្ហាតែជំនួនការជីកឡានចេញមកបុកជិះមកពីអ៊ីមមដូចគ្នាដែរគាត់រកបាយផ្ទុះចូលទៅសម្រាប់ជិះក្រុមអស់ចាមើលទៅសម្រាប់ចិត្តធ្វើការដកថយយកតែម្ដងមកព្រោះថាគេមករៀងលឿនខ្លាំងពេកសម្រួលអេរីយ៉ាបាត់មិនបានបាន
គាត់លេងហាយទីតាំងឆ្ងាយបាទជាមួយនឹងផែនទីសំណុកនេះដែរបាទតែហ៊ានធ្លោយគឺត្រូវតែចោលរកកន្លែងលេងថ្មីបាទណាមួយនោះមកក្រុមទៀត MFG Sky នេះនៅត្រូវបានគេជៀបជាប់ Red Bull ឡើងឡានព្រមខ្លួនចូលកំពុងតែស្វែងរកជាមួយនឹង GV ហើយ GV ក៏ត្រូវបានដាច់ដូចគ្នាបន្តទុកតែចំនួន2អ្នកក្នុងឱកាស Sport Game នេះក៏មើលទៅមានបញ្ហាដែរបាទ Third Party ចូលមកបាញ់គ្នាប្រាយ MFG ជាមួយនឹង Exquisite បាទអាកាសអាចបាទ Sky នេះនឹងដកទៅខាងក្រោយវិញបានបាទគេកំពុងតែឈ្លោះគ្នាចេញមកពី XQS ហើយនឹងសមាជិកក្រុម MFG knock off មួយទៅលើ XQS សមាជិកក្រុម MFG មិនមិញ knock off ប្រមាណចេះ MFG បាត់បងរហូតដល់2នាក់បាទម្នាក់ទៀត unknown គឺជាប់នៅទីនេះហើយបាទយ៉ាត់ខាបកក្រោយត្រោយសុកសានដាជួយគ្នាបានទេបាទ feel left បាញ់ទៅលើ GE Genesis បាទ Zai knock បានមួយតើមានការផ្ដាច់ឬក៏យ៉ាងណាដែរបាទអ្នកនៅកណ្ដាល zone ក៏ពោះឆ្លោះគ្នាបាទ zone នេះជា zone ទី3បាទ zone រៀងកាច zone ខាងនេះនប់ទៅកាចរហូតបាទ zone ទូចមួយ zone ណាក៏កាចដែរនិយាយថាមិនកាចគឺវាមិនមែនជាការពិតបាទព្រោះបាទលេងខ្លាំងណាស់បាទតែចុះមកខុសតែមួយបន្តិចគឺសង្កត់ថាងាប់កាឡាលេងយំដោយមិនមែនខាងសមាជិកក្រុមអស់ចាគាត់ធ្លួយទីតាំងតែបន្តិចទេណាងមិនមែនទីតាំងក៏ល្អទេទីតាំងក៏ល្អតែគេសម្រាប់ចិត្តលេងល្អជាងគឺងាប់កាឡាបាទហើយត្រូវតែដកបាទមិនដកទេដាច់ទៅក្រុមបាទបាទ Exquisite សម្រាប់ចិត្តបុកស្អាតពេកបាទមាន2ពីមុខតាក់ទាញការចាប់អារម្មណ៍ហើយមួយជីឡានមកពីក្រោយទៀតយើងគ្នារបស់គាត់ប្រហែលចាប់ណាស់ជាពិសេសតែមួយនឹងបាទតួឡើងលើចុះក្រោមឡើងលើចុះក្រោមពេលខ្លះគាត់នឹងជីឡានឬមួយក៏រត់បាំងតួប្រហែលតិចមើលមិនឃើញឡើងមកដល់គេដាក់ហ្វ្រីបាទបាទអរចាបាទវៀងមកជុំទៅប៉ែកខាងឆ្វេងវិញបាទចូលមិនចុះទេបាទប៉ែកខាងស្ដាំវិញមិញមកគឺមានច្រើនក្រុមខ្លាំងមែនតើឥឡូវពងអាស៊ីអាស៊ីតាម Blue Zone បាទតាមដំណើរម្ដងមកកម្មម្ដងមកកម្មមកក្លេកមកមើលអ្នកនៅកដាកដា zone នេះវិញស្វែងរកទីតាំងដែលល្អបំផុតតាមដែលអាចធ្វើបានបាទ OSG មកផ្ទះ3 4នាក់មកនៅនេះទាំងអស់ផ្ទះនេះពិបាកបន្តិចហើយបាទគេក្របពីខាងលើបានមកក៏ដូចជាខាងឆ្លងផ្លូវក៏អាចបាញ់បានបើគាត់លេងខាងលើភ្នំបាទអត់ស្ូវមានព័ត៌មានប្រមាណទេរងចាំជាមួយនឹង zone បន្ទាប់អេពីសូតទី3បាត់ចូល zone ទី4មករៀងស្ងប់បន្តិចបាទជាមួយនឹងភាពចលាចលប៉ុន្តែគាត់នៅ zone បាត់ពឹបបន្តិចទៀតចលាចល ASTE ដែលចាំបាញ់ទៅលើ Bro Haramik ដែលជាជើងខ្លាំងមកពីខាងប្រទេសហ្វីលីពីនមកក្រុមនេះដែរកាលពី game ចុងក្រោយថ្ងៃទី2ហ្នឹងគឺថាបាញ់បាទប្រាវខ្ទេចប្រាវខ្ទេចបាទបាញ់យក9ដល់10 kill chicken dinner19 kill បាទដូចជា kill ច្រើនបំផុតអីអេដូចតើតោះថាមាន21 22តែអត់ចាំដែរតែសោះឃើញថាមាន21 22តែតានិយាយទៅឲ្យតែឃើញលើ5 10 kill ហ្នឹងគឺច្រើនណាស់5 6 10 kill ងាយឥឡូវឃើញ10 kill 8 kill 2 10 kill អាសាឃើញ11 kill គឺច្រើនជាងគេបងអស់11 10នៅចន្លោះហ្នឹងតែតែលើសហ្នឹងអញ្ចឹងតែជីអី Genesis Genesis លោតចូលមកជាមួយនឹងការណៃមួយទល់នឹងមួយប៉ុន្តែគេបាញ់មិនទៅជាល្អដោយគាត់ទេគាត់ធ្វើការបណ្ដាច់បានសម្រាប់មកគ្នាគេចង់ឡើងមកដែរប៉ុន្តែរៀងជ្រុលជើងយើងសម្រាប់ចិត្តបកទៅកាន់ទីតាំងចាស់វិញមកធ្វើបាយនេះគ្រប់គ្រងទីតាំងបានជាមួយនឹង DBS ល្អខ្លាំងមែនតែនតែម្ដងឥឡូវបាត់បងអស់មួយទៀតមកហើយទៅលើសមាជិកក្រុមនេះមកមានការបាញ់ចេញមកពី Thread ណក់មួយទៅលើ Sky Nin យ៉ាងម៉េចយ៉ាងម៉ានចេះបាទ Sky Nin បណ្ណក់អាចជួយបានឬក៏យ៉ាងណាដែរអស់ចាកំពុងតែលេងម្នាក់ឯងមកពី Red Bull មកត្រែកក៏មានចូលខាងក្រោយផងអីផង
ក្លាយនេះផ្ដាច់ចោលទៅលើ Sky នេះបានហើយ Red Bull នេះឯងតែបន្តចាំមើលអាចយកមកធ្វើសន្ទុះឬក៏យ៉ាងណាដែរណប់បានមួយអាចផ្ដាច់បានគាត់ក្រោយ Red Bull បាក់ក្រោយបាក់ក្រោយលើអូត្រូវដែរតែអត់ដាច់ Beast តែស្ណប់បាទមិញអាចមាន Beast នឹងមានឱកាសមួយទល់នឹងមួយសាក់តមកតងទៀតបាទគាត់ឆ្លៀតឱកាសទៅបាញ់នៅខាងមុខមុនធ្វើនៅខាងក្រោយហ្នឹងក៏ទៅស្ទើរគ្រប់ទីតាំងបាញ់ក៏បានត្រូវណក់បានមួយកំអីបាទណក់បានមួយទៀតមិញចាប់ដើមភ័យបាទបាទដូចគ្នាដែរបាទបន្សល់ទុកបាទជាមួយនឹងត្រឹមចំនួន12ក្រុមមកផែនទីសណុកនេះមិនជាផែនទីជំនាញរបស់កម្ពុជាយើងទេជាមួយនឹងទីតាំងក៏ដូចជាតាក់ទិកលេងមហាជាត្រូវមានអវ័យកែសម្រួលច្រើនបាទតែរងចាំមើលការកែសម្រួលរបស់ពួកគាត់រងចាំមើល performance របស់ក្រុមជាប្រយោជន៍របស់យើងផ្សេងៗទៀតដូចជា C0 TKE ឥឡូវត្រូវបានណក់មួយទៅលើ Boy Sien ណក់ថែមមួយទៀតបាត់ហើយបាទរៀងធ្ងន់កោទៅលើ Davan មិនសល់ទុកតែចំនួន2អ្នកដល់តែណក់ថែមមួយទៀតទៅលើ Boy Sien ជាមួយការបដាច់ខ្ទេចខ្ទីវល់ពេញនឹង C0 TKE RSG បុកប្រៅដាច់ភឹងបាត់ឈឹងចូលសម្រាអូហូយបាត់លឿនខ្លាំងមែនតើឥឡូវគេមកមើលអាសមាជិកក្រុម HQN កាត់ស្បាយចឹងពេលឡាចាប់ជាប់មួយចុះពីរឬក៏យ៉ាងណាចឹងមកពីរក៏ជំនួយគ្រូអានពី3ក្រុមដៃជំនួយនៅស្លាប់មួយទៀតមកបាញ់មីខាអល់ក្រោយណុកដូចជាបណ្ដាច់ទៅលើសមាជិកបាទក្រុម STE បាញ់អា HQS មកទាំងក្រុមតែម្ដងចេញមកពី Fearless អូយអូហូយបាទ Fearless ការចាប់ទៅលើសមាជិកក្រុម HQS បានល្អខ្លាំងមែនតែនតែម្ដងគេមើលខាង GE នេះវិញសៃកំពុងតែព្យាយាមចាក់មកពីខាងក្រោយតើ STE ឃើញឬក៏យ៉ាងណាដែរអត់មានគ្រាប់បាយដើម្បីគុំទេអូ STE អូ Fearless Fearless មិនតើ Party GE បាន GE ងាងនេះ Fearless គាត់ចង់ចាប់ GE ទៅ Party បាទតែនេះអាការល្អបាទគាត់និយាយទៅគាត់ជាប់មួយទៅលើសៃដែលនៅក្នុងទីតាំងគៀកគ្នាជាមួយ ASE ដកអត់ចាញ់ទេព្រោះថា ASE មានជាមួយតួខ្ពស់ចាញ់មកពីសៃយោបាទទៅថប់ខំប្រឹងការពារដែរប៉ុន្តែ Nova ជាមួយនឹងកៃបាទធ្វើការដាក់សម្ពាធមកវិញប្រសិនបើ Fearless ងើបដាក់សម្ពាធ GE គឺអាចបាត់ទៅតែក្រុមរងចាំមើលសិនការបាត់ទៅរបស់ក្រុមកម្ពុជា Fearless ត្រឡប់មកវិញក្នុងហ្គេមទី1ថ្ងៃទី3បាទតើចាំមើលអាចយកទៅលើសមាជិកក្រុម GE បានដែរឬទេបើសល់3នាក់កំពុងតែជាប់ទីតាំងជាមួយនឹង STE ក៏ដូចជាសមាជិកក្រុម Fearless នៅខាងក្រោយនៅបែកខាងលើភ្នំ TQ ព្រឹងមួយចុងក្រោយ Dread នៅខាងស្ដាំដែរចាប់ជាប់បាត់ទៅហើយពីព្រឹងបើកំពុងតែធ្វើពោះប៉ះចំពោះនៅក្នុងសបុកចាំរួចជាស្រេចឥឡូវបដាច់ចោលទៅលើ TQ ក្នុងចំណាត់ថ្នាក់លេខ10បាត់ទៅហើយតែមួយបន្ទុកក៏រមបានតែចេញមកពីខាង TQ Fearless វិញក៏ប្រតិចាប់ទៅលើសមាជិកក្រុម GE សល់តែមួយចុងក្រោយតែម្ដងតែមានការបាញ់ទៅលើ STE វិញលើខាងភ្នំហើយដាក់មកមួយ Fearless នៅក្នុងហ្គេមមួយនេះក៏ប្រតិធ្វើបានល្អខ្លាំងមែនតែ7ជើងក្នុងដៃមកគ្លីនបន្ថែមទៀតជាមួយ4-0 knock off សមាជិកក្រុម STE អស់មួយទៀតអាយ៉ាអ្នកខាងក្រុមជួយគ្នាឡើងមកវិញបានដែរប៉ុន្តែត្រូវធ្វើការបិទល្មមបច្ចាក់ឈាមត្រូវបាញ់មួយទៅមួយដៃ3រត់ចេញទៅជាមួយនឹងភ្លើងស្រីថ្មីអូ MG ស្រីរះដែរប៉ុន្តែរះមិនទាន់មានន័យទេ Red Zero បាន3ឈៀលគ្នារបស់គាត់មិនរកបាន7ឈៀលសរុបចេញមកពីខាងក្រុមឈៀលតែល្អខ្លាំងមែនទែនតែម្ដង Pro Harmic វិញលាងទៅលើ MFG ធ្វើការបណ្ដាច់បាត់ទៅហើយខាងក្រោមជើងបាត់គាត់ត្រូវដាក់សម្ពាធទៅលើក្រុម ASPE បន្តមកទៅអូយ Fearless Farm Kill បានច្រើនមែនតែបាត់10ឈៀលបាត់ទៅហើយនៅក្នុងដៃសម្ញម្សិលមិញហ្នឹងគឺថាបាទយកកម្លាំងមកលេងថ្ងៃនេះពេញហ្មងនេះស្មៃអូ Fearless មកនៅខាងលើក៏មានមនុស្សនៅខាងក្រោយក៏មានមនុស្សមកចេញមកពី Ranger តែ Ranger ដាក់ដៃបើកមុខត្រូវតែមករកព័ត៌មានក៏ដូចជារកទីតាំងលេងឲ្យក្រុមជាបន្តទៀតមកចូលហើយមកចូលហើយមក
អរិយអ្នកតាអ្នកទឹកអ្នកដីចេញមកពីផែនទីសណុកបាទធ្វើការចូលទៅកាន់សមត្ថភាពរបស់ Fearless ឥឡូវនេះទាំង Baby Harry ទាំង Pozo ទាំង Ranger ម្នាក់3ខៀ4ខៀបាទមានតញ្ញាមួយទៀតប្រាប់ថាខ្ញុំលេង11បាទបាញ់មកខៀចុងក្រោយយកជិះ Container អូបាទទីតាំងនេះគឺថាទលាយលវងតែម្ដងមកព្យាយាមបើហែកឆ្វេងបន្តិចបាញ់ដេញតែ PBE បន្តិចអាចនឹងមានឱកាសមកចេញមកពីសមាជិកក្រុម Fearless ប៉ុន្តែទីតាំងចេញមក PBE គឺមានថ្មក៏ដូចជាដើមឈើច្រើនអរិយ Fearless ស្មៃបាទស្មៃដែរទីតាំងរបស់ Fearless ដូចជាអត់អីទេអញ្ចឹងគាត់លេងធ្វើម៉េចអឺបាញ់ឲ្យប្រូដឹងទីតាំងហើយឲ្យប្រូគាត់ទៀតមកប្រូហារ៉ាមីលេងសាហាវលេងបុកឆៅណាបាទតែស្មៃចាប់ជាប់មួយជាប់ពីរទេហ្នឹងហើយស្មៅអាចចាប់ជាប់ទៀតតែបើព្យាយាមមើលចេញមកពីប៉ូโซតែប៉ូโซមើលមិនឃើញទេបើករណីពោះវាក្តារវាលប៉ូโซមើលទៅក្នុងអត់បានមើលមុខជំហៀងបាទនិយាយទៅ GE ក៏បកកែមែនទេណាអារក្សាមួយចុងក្រោយគើបហ្នឹងតែអូខេមកបែរដែរ Ranger ចេញមកពីប្រូហារ៉ាមីសមត្ថភាពមកផ្លែដល់អស់ពីរមួយទៀតយ៉ាងមួយចាស់ធ្ងន់ក៏រៀងធ្ងន់ក៏បាត់ហើយបាត់ទៅលើសម្លាញ់ក្រុម Fearless សម្លាញ់ដល់អស់ពីរទៅបីយ៉ាងណាក៏ដោយ10 kill ឬថាជោគជ័យទៅលើ Fearless តែគ្រាន់ថាចង់បាញ់យកជាមួយនឹង Top Placement ជាមួយនឹងការ Chicken Dinner តែនឹងមកវិញឡើងមួយមួយតែនឹងមកក៏អាចលើកចាក់កគ្រប់ពេលវេលាដែរតែចាក់កនេះអាប្រមបុកចោទទេ GE Smart បានដកដំណាច់ចេញមកពី Bro Harmic ឃើញទេ Bro Harmic កាចខ្លាំងណាស់សម្រាប់ក្រុម Fearless បាត់បងមួយទៅលើ Ranger ប៉ុន្តែឯនឹងមកប្រមចាក់កទៅលើ Bro នោះទេអាប្រមបាញ់យកមកឯនឹងមកជំនួយជួយមួយផ្លែតនឹងធ្វើឲ្យ Bro នឹងបាច់ឯឡង់ញ៉ៃញ៉ៃយកមកចាក់ពីចូលទៅលបាញ់ចាញ់គេក៏ Bro នឹងបាច់ឯឡង់បោកមកវិញព្រោះឯនឹងមកឡើយនេះចំ Federalist Knock ទៅលើឯនឹងមកទៀតអូយតែគេនឹងអេនិកម៉ាចាប់ជាប់បានតែមួយទេបាត់ទៅលើ Federal ឯនិកម៉ាត្រូវបានដាច់ក្នុងចំណាត់ថ្នាក់លេខ6បាត់ទៅហើយ Fearless បាត់បងអស់មួយកំពុងណុកអស់មួយសល់ត្រឹមតែ2នាក់តែបន្តផ្នែកពីការដាក់សម្ពាធចេញមកពីសមាជិកក្រុម Pro ក៏ដូចជាសមាជិកក្រុម PBE គាត់នៅរហូតទៅដល់4ពេញឯណោះអុយ PBE ជាមួយនឹង Pro Harmic Game នេះហ្វីលីពីនប្រហែលចង់ចាប់យកហើយប្រហែលឥឡូវ Pro Harmic ចំណាំ Farm Field រកបាន6 kill ហើយទៅលើសមាជិកក្រុម Fearless កម្ពុជារបស់យើងវិញដូចជាមិនអាចជួយបានទេបាត់ទីតាំងរឿងឆ្ងាយខ្លាំងពេកតែខំប្រឹងរត់ទៅជួយដែរតែដឹងរត់ទៅជួយទាន់អត់បាទខ្ញុំមកពីសមាជិករត់ទៅបាំងចេញមកពីញ៉ាខំប្រឹងជួយដែរឲ្យបានបាទទៅលើ Baby Harry នេះទីតាំងសមត្ថភាពទីឡងប៉ុន្តែ Pozo ត្រូវទប់ឲ្យជាប់ការងារ Pozo ច្រើនណាស់ Top 3ក្រុមរបស់យើងបន្សល់ទុកតែ3ក្រុមចុងក្រោយតែប៉ុណ្ណោះបាទចុកចៃបានដែរយាយអីមកមកឲ្យមកលៀបខ្លៃនេះយកទៅលើមកបានមួយដែរឬក៏យ៉ាងណាដែរប៉ុន្តែប្រូចុះហេឡូប្រចាំលឿនលឿនចេញមកប៉ូសូល្អខ្លាំងមែនតើប៉ុន្តែទីតាំងរបស់គាត់ចូលសូនគឺពិបាកបានណាក់ប្រសាសូនសូនបាត់ទៅហើយគឺតែប្រូហារ៉ាមីកលេងជាមួយ Fearless នេះគឺខូចខូចតែ Fearless គប់ក្របបែកត្រូវគឺងាប់របស់ Fearless វិញខំប្រឹងគប់មកដែរប៉ុន្តែដូចជារឿងបាំងដុំថ្ម Fearless យកពេលវេលាសុំ reset PBE អត់ព្រមបញ្ចេញនៅទេបាទពងគិតគូសង្ស័យអាចគៀបហើយបាទជិះក្រុមពីទី2 Fearlessបាទទាំងលើទាំងក្រោម4ទល់នឹង3ទល់នឹង2 PBE សង្ងំយកលុយតែបងមកឲ្យគេឆ្លោះគ្នាគាត់បាត់មានខ្ចីបាច់មិនចង់ចាយបាត់តែខាងស្ដាំដៃកន្លែងនេះសល់មួយចុងក្រោយ Baby Harry យកទៅដើម្បីចាក់ឈាមតាន់ឬក៏យ៉ាងណាដែរចាប់ជាប់បានមួយបានភីលមក Fearless បន្តែដាច់បាត់ទៅហើយបាទជា game យ៉ាងល្អបាទទៅលើសមាជិកក្រុម Fearless គឺកម្មការអាចទៅយ៉ាងល្អបាទគាត់ឲ្យខាងគេពេញចំបាញ់យកបាទលុយគ្នាក្អែកទៅបាទបានតែគឺតែប្រហែលប្រហែលហ្នឹងបាទចូលលេងមួយ Fearless នេះគឺថាបាទលងតារាងហើយបាទព្រោះថា PBE ចាំយក free យកតែម្ដង